ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីសារៈប្រយោជន៍របស់មើមឈូកចំពោះស្ត្រីមានផ្ទៃពោះទី1មើមឈូកសម្បូរទៅដោយជាតិកាកសរសៃដែលជាតិកាកសរសៃទាំងនេះគឺវាដើរតួសំខាន់ក្នុងសុខភាពប្រព័ន្ធរំលាយអាហារជួយឲ្យពោះវៀនធ្វើចរន្តបានល្អជួយបង្ការអាការៈទល់លាមកជួយរក្សាទម្ងន់កុំឲ្យឡើងខ្លាំងពេកជួយកាត់បន្ថយជំងឺបេះដូងនិងជំងឺសរសៃឈាមខួរក្បាលដោយសារតែជាតិកាកសរសៃទាំងនេះវាជួយបឺតស្រូបយកជាតិខ្លាញ់ពីចំណីអាហារទី2នៅក្នុងមើមឈូកគឺសម្បូរសារធាតុ folate សារធាតុនេះគឺវាជួយបន្ថយការប្រឈមនៃនឺរ៉ូឈូកបិទមិនជិតដូចជាកូនដុសកទុយឬក៏អត់មានរលាកក្បាលវាជួយក្នុងការផលិតគ្រាប់ឈាមក្រហមដែលវាសំខាន់ណាស់ចំពោះសុខភាពម្ដាយនិងទារកជួយកាត់បន្ថយការកើតកូនមកមិនប្រក្រតីដូចជាកូនឆែបមាត់ឆែបក្អូមមាត់នឹងបញ្ហាបេះដូងជួយកាត់បន្ថយការប្រឈមនៃការជំងឺត្រៀមនិងកលាភ្លើងវាដើរតួនាទីសំខាន់ក្នុងការលូតលាស់សក់ជួយសំយោគ DNA និងការអភិវឌ្ឍរាងកាយរបស់ទារកទី3ជួយបង្ការអាការៈស្លេកស្លាំងដោយសារតែនៅក្នុងមើមឈូកគឺសម្បូរទៅដោយសារធាតុដែកដែលជួយក្នុងការផលិតគ្រាប់ឈាមក្រហមទាំងម្ដាយនិងទារកឲ្យគ្រប់គ្រាន់តាមតម្រូវការជួយបង្ការការអស់កម្លាំងដោយសារការកង្វះជាតិដែកព្យាបាលអាការៈកេងមិនលក់ជួយមុខងារសាច់ដុំនិងខួរក្បាលជួយបន្ថយការប្រឈមកូនកើតមកមិនគ្រប់គីឡូនិងមិនគ្រប់ខែហើយវាក៏មានសារធាតុចិញ្ចឹមជាច្រើនទៀតដែលមានប្រសិទ្ធភាពក្នុងការបង្ការក្រពះឈាមក្រហមដែលល្អបំផុតក្នុងការព្យាបាលអាការៈស្លេកស្លាំងអំឡុងពេលមានផ្ទៃពោះទី4ជួយឲ្យកេងលក់ស្រួលសារៈប្រយោជន៍របស់មើមឈូកគឺជួយឲ្យស្ត្រីមានគភ៌កេងលក់ស្រួលពីព្រោះថាការពិបាកកេងគឺតែងតែកើតមានលើស្ត្រីមានផ្ទៃពោះដូច្នេះបើសិនជាអ្នកមានអាការៈទាំងនេះគឺអាចសាកល្បងញ៉ាំមើមឈូកបានទី5ជួយឲ្យឆ្អឹងរឹងមាំនៅក្នុងមើមឈូកគឺសម្បូរទៅដោយជាតិកាល់ស្យូមដែលទារកត្រូវការជាចាំបាច់ក្នុងការកសាងឆ្អឹងធ្មេញឲ្យបានរឹងមាំសារធាតុកាល់ស្យូមនេះក៏ជួយផងដែរចំពោះការលូតលាស់សុខភាពបេះដូងប្រព័ន្ធប្រសាទសាច់ដុំជួយឲ្យចង្វាក់បេះដូងដើរប្រក្រតីជួយបន្ថយសម្ពាធឈាមនិងជំងឺត្រៀមនិងកលាភ្លើងទី6ជួយឲ្យសាច់ដុំរឹងមាំសារធាតុចិញ្ចឹមនៅក្នុងមើមឈូកគឺវាល្អក្នុងការជួយមុខងារសាច់ដុំដែលធ្វើឲ្យសាច់ដុំស្ត្រីមានគភ៌ខ្លាំងល្មមក្នុងការប្រសូតបុត្រនិងជួយបំបត្តិអាការៈចុករួយកំភួនជើងទី7សារធាតុវីតាមីននិងជាតិរ៉ែរបស់មើមឈូកគឺវាជួយអភិវឌ្ឍរាងកាយរបស់ទារកនិងជួយឲ្យសុខភាពម្ដាយរឹងមាំទី8មានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលវាជួយកម្ចាត់ជាតិរ៉ាឌីកាល់សេរីចេញពីក្នុងខ្លួនកុំឲ្យប៉ះពាល់ទៅលើទារកជួយថែរក្សាប្រព័ន្ធការពាររាងកាយការពារពីការខូចខាតកោសិកានិងជួយប្រឆាំងនឹងជំងឺមហារីកទី9ជួយឲ្យប្រព័ន្ធភាពស៊ាំរឹងមាំល្អពីព្រោះថាក្នុងមើមឈូកគឺសម្បូរជាតិវីតាមីន C ដែលជួយបង្កើនប្រព័ន្ធភាពស៊ាំកាន់តែខ្លាំងល្អជួយបង្ការពីការឆ្លងរោគអំឡុងពេលមានផ្ទៃពោះវាក៏ជួយផងដែរក្នុងការស្រូបយកជាតិដែកពីអាហារនិងបន្លែផ្លែឈើដែលយើងហូបទៅវីតាមីន C នេះគឺត្រូវការជាចាំបាច់ដើម្បីបង្កើតជាខូឡាជែនដែលជាផ្នែកមួយក្នុងការកសាងរាងកាយរបស់ទារកទី10ជួយដល់សុខភាពបេះដូងការញ៉ាំមើមឈូកគឺវាជួយសម្រួលទៅដល់សុខភាពសរសៃឈាមបេះដូង
វាជួយព្យាបាលសុខភាពបេះដូងយើងឲ្យបានល្អនិងជៀសផុតពីអាការៈកាំងបេះដូងចំពោះផលប៉ះពាល់នៃការញ៉ាំមើមជ្រូកវិញបើសិនជាអ្នកខ្លះញ៉ាំទៅមានបញ្ហាអាឡែស៊ីដូចជាលំអងស្បែកក្អកនិងកណ្ដាស់យើងត្រូវបញ្ឈប់ការញ៉ាំភ្លាមម្យ៉ាងទៀតមើមជ្រូកគឺជាពពុះបន្លែដូច្នេះការញ៉ាំវាត្រូវលាងសម្អាតឲ្យស្អាតសិនពីព្រោះថានៅក្នុងមើមជ្រូកគឺសម្បូរពពួកប៉ារ៉ាស៊ីតសូមអរគុណ